លោកស្រីអ៊ុងសានស៊ូជីកើតនៅថ្ងៃទី19ខែមិថុនាឆ្នាំ1945ជាកូនស្រីរបស់វីរបុរសឯករាជ្យប្រទេសមីយ៉ាន់ម៉ាលោកអ៊ុងសានដែលលោកត្រូវបានធ្វើឃាតនៅពេលលោកស្រីទើបតែមានអាយុ2ឆ្នាំលោកស្រីអ៊ុងសានស៊ូជីបានទទួលការអប់រំសិក្សានៅក្នុងប្រទេសមីយ៉ាន់ម៉ាឥណ្ឌានិងចក្រភពអង់គ្លេសលោកស្រីបានរៀបអាពាហ៍ពិពាហ៍ជាមួយលោក Michel Aris ជនជាតិអង់គ្លេសនៅឆ្នាំ1972បន្ទាប់ពីរៀបអាពាហ៍ពិពាហ៍លោកស្រីមានកូនប្រុស2នាក់បន្ទាប់ពីរដ្ឋប្រហារយោធានៅថ្ងៃទី18ខែកញ្ញាឆ្នាំ1988នៅថ្ងៃទី24ខែកញ្ញាឆ្នាំ1988គណបកគាំទ្រលទ្ធិប្រជាធិបតេយ្យថ្មីឈ្មោះគណបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យត្រូវបានបង្កើតឡើងលោកស្រីអ៊ុងសានស៊ូជីត្រូវបានតែងតាំងជាអគ្គលេខាធិការលោកស្រីអ៊ុងសានស៊ូជីបានថ្លែងសន្ទរកថាជាច្រើនដែលអំពាវនាវឲ្យមានសេរីភាពនិងលទ្ធិប្រជាធិបតេយ្យហើយសកម្មភាពនយោបាយបានបន្តនៅទូទាំងប្រទេសដោយប្រឈមនឹងសម្ពាធក្នុងស្រុកនិងអន្តរជាតិកាន់តែច្រើនឡើងរបបផ្ដាច់ការត្រូវបានបង្ខំអំពាវនាវឲ្យមានការបោះឆ្នោតទូទៅដែលបានធ្វើឡើងនៅឆ្នាំ1990នៅពេលលោកស្រីអ៊ុងសានស៊ូជីចាប់ផ្ដើមយុទ្ធនាការសម្រាប់គណបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យលោកស្រីនិងមនុស្សមួយចំនួនទៀតត្រូវបានឃុំឃាំងលោកស្រីអ៊ុងសានស៊ូជីត្រូវបានហាមឃាត់មិនឲ្យចូលឈ្មោះដោយខ្លួនឯងនៅក្នុងការបោះឆ្នោតឡើយអ្វីបើលក្ខខណ្ឌជំវិញការបោះឆ្នោតដែលមិនមានសេរីភាពនិងយុត្តិធម៌ជាមួយលោកស្រីអ៊ុងសានស៊ូជីនិងសកម្មជនលទ្ធិប្រជាធិបតេយ្យដទៃទៀតត្រូវបានខាត់ខាំងប្រព័ន្ធផ្សព្វផ្សាយដែលលំអៀងនិងការបំផិតបំភ័យនៃអ្នកនយោបាយការបោះឆ្នោតនៅថ្ងៃនោះមានភាពសេរីនិងយុត្តិធម៌គណបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបានឈ្នះអាសនៈចំនួន 82% នៅក្នុងសភាប៉ុន្តែរបបផ្ដាច់ការមិនដែលទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតឡើយហើយបានបដិសេធមិនប្រគល់អំណាចលោកស្រីអ៊ុងសានស៊ូជីត្រូវបានរារាំងស្ថិតក្រោមការឃុំខ្លួននៅក្នុងផ្ទះរហូតដល់ខែកក្កដាឆ្នាំ1995នៅពេលដែលលោកស្រីត្រូវបានដោះលែងលោកស្រីប្រឈមនឹងការរឹតបន្តឹងលើការធ្វើដំណើរនៅឆ្នាំ2000លោកស្រីអ៊ុងសានស៊ូជីត្រូវបានឃាត់ខ្លួនឲ្យនៅក្នុងផ្ទះម្ដងទៀតបន្ទាប់ពីប៉ុនប៉ងចាក់ចែងពីរដ្ឋធានីរ៉ុងហ្គូនដើម្បីជួបប្រជុំនយោបាយនៅតំបន់មួយចំនួននៃប្រទេសនៅឆ្នាំ2002លោកស្រីអ៊ុងសានស៊ូជីត្រូវបានដោះលែងពីការឃុំខ្លួននៅក្នុងផ្ទះដោយមានសេរីភាពធ្វើដំណើរជុំវិញប្រទេសលោកស្រីអ៊ុងសានស៊ូជីបានទទួលពានរង្វាន់អន្តរជាតិជាច្រើនរួមមានទាំងរង្វាន់ Nobel សន្តិភាពពីសភាអឺរ៉ុបលោកស្រីបានអំពាវនាវឲ្យប្រជាជននៅជុំវិញពិភពលោករួមគ្នាតស៊ូដើម្បីសេរីភាពក្នុងប្រទេសមីយ៉ាន់ម៉ាចាប់តាំងពីក្លាយជាទីប្រឹក្សារដ្ឋលោកស្រីអ៊ុងសានស៊ូជីបានទទួលនៅការរិះគន់ពីប្រទេសនិងអង្គការជាច្រើនចំពោះការចោទប្រកាន់របស់លោកស្រីនៅការធ្វើទុកបុកម្នេញទៅលើប្រជាជនរ៉ូហិញយ៉ានៅក្នុងរដ្ឋរ៉ាខែងនិងការបដិសេធមិនទទួលស្គាល់ថាយោធាមីយ៉ាន់ម៉ាបានធ្វើការសម្លាប់រង្គាលក្រោមការដឹកនាំរបស់លោកស្រីប្រទេសមីយ៉ាន់ម៉ាក៏ត្រូវបានរិះគន់ផងដែរចំពោះការកាត់ទោសអ្នកសារព័ត៌មានមកតំណែងរបស់លោកស្រីត្រូវបានបង្កើតឡើងនៅថ្ងៃទី6ខែមេសាឆ្នាំ2016ដើម្បីអនុញ្ញាតឲ្យមានតួនាទីកាន់តែធំធេងសម្រាប់លោកស្រីអ៊ុងសានស៊ូជីនៅក្នុងរដ្ឋាភិបាលមីយ៉ាន់ម៉ាគណបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីបានទទួលជ័យជំនះភ្លុកទឹកភ្លុកដីនៅក្នុងការបោះឆ្នោតសកលមីយ៉ាន់ម៉ាឆ្នាំ2015ទោះជាយ៉ាងណាលោកស្រីត្រូវបានរារាំងតាមច្បាប់រដ្ឋធម្មនុញ្ញមិនឲ្យក្លាយជាប្រធានាធិបតីមីយ៉ាន់ម៉ាខណៈដែលស្វាមីរបស់លោកស្រីគឺលោក Michel Aris ជាជនជាតិអង់គ្លេសនិងកូនពីរនាក់របស់លោកស្រីក៏មានសញ្ជាតិអង់គ្លេសផងដែរ